ាយ័ន្តសុស្ដីទស្សនិកជននិងប្រិយមិត្តសាព័ត៌មាននគរត្រាហ្គនជាទីមេត្រីថ្ងៃនេះថ្ងៃអាទិត្យ600ខែស្រាតឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី25ខែសីហាឆ្នាំ2024ខ្ញុំបាទពិសិដ្ឋសូមជូនមេត្តាព័ត៌មានដូចតទៅព័ត៌មានជាតិលោករដ្ឋមន្ត្រីថៅជិតថាអញ្ជើញចុះពិនិត្យវឌ្ឍនភាពការងារស្ដារស្ទឹងស្លាប់នៃគម្រោងអភិវឌ្ឍសំណង់ស្ទាក់ទឹកកំពង់គោក្នុងខេត្តកំពង់ធំបរមម្នាក់ដើរកាន់កំបិតដេញកាប់គេផ្អើលពេញផ្លូវរួចបានដើរចូលផ្ទះប្រជាពលរដ្ឋត្រូវបានម្ចាស់ផ្ទះដកកំភ្លើងខ្លីបាញ់បំបាក់ជើងទាំងសងខាងមន្ត្រីចរាចរណ៍ផ្លូវគោកម្នាក់នៅកោដៅស្ទប់បរិយង្គោត្រូវបានការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកកោះហៅមកស៊ូនំបំភ្លឺព័ត៌មានអន្តរជាតិប្រទេសថៃចាត់វិធានការចាំបាច់ដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ Monkeypox ការនាំចូលបន្លែនិងផ្លែឈើពីវៀតណាមទៅកាន់ថៃកើនឡើង 70% ជ្រីជួរព្រីមខេមបូឌានាំចូលពីបរទេសមានគុណភាពខ្ពស់ប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័ទ្មតាមបែបសម័យនិងបុរាណបង្កើនភាពល្អប្រណិតថ្លៃថ្នូរដល់គេហដ្ឋាននីមួយៗតាមការចង់បានជ្រីជួរ PU របស់ក្រុមហ៊ុនព្រីមខេមបូឌាគឺផលិតចេញពីវត្ថុធាតុដើមលំដាប់ខ្ពស់ដែលមានបច្ចេកវិទ្យាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាប័ទ្មសម្រាប់គេហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំនាក់ទំនងតាមលេខទូរស័ព្ទ088 92 49 392និងមួយខ្សែទៀត012 46 56 92ព័ត៌មានជាតិលោករដ្ឋមន្ត្រីថៅជេថាអញ្ជើញចុះពិនិត្យវឌ្ឍនភាពការងារស្ដារស្ទឹងស្លាប់នៃគម្រោងអភិវឌ្ឍសំណង់ស្ទាក់ទឹកកំពង់គោក្នុងខេត្តកំពង់ធំលោកថៅជេថារដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមអមដំណើរដោយលោកស្រីជាថ្នាក់ដឹកនាំមន្ត្រីបច្ចេកទេសក្រសួងនិងមន្ត្រីធនធានទឹកនិងឧតុនិយមខេត្តកំពង់ធំនៅថ្ងៃអាទិត្យទី25ខែសីហាឆ្នាំ2024នេះបានអញ្ជើញចុះពិនិត្យវឌ្ឍនភាពការងារស្ដារស្ទឹងស្លាប់នៃគម្រោងអភិវឌ្ឍសំណង់ស្ទាក់ទឹកកំពង់គោក្នុងភូមិសាស្ត្រខេត្តកំពង់ធំសូមជម្រាបថាការដ្ឋានស្ដារស្ទឹងស្លាប់គឺជាផ្នែកមួយនៃគម្រោងអភិវឌ្ឍទំនប់ស្ទាក់ទឹកកំពង់គោដែលមានការងារសំខាន់ដូចជាស្ដារស្ទឹងស្លាប់ប្រវែង30គីឡូម៉ែត្រតភ្ជាប់ពីស្ទឹងសែននៅផ្នែកខាងលើនៃក្រុងស្ទឹងសែនក្នុងសង្កាត់ស្រយោមានទំហំបាតក្រោម20ម៉ែត្រមាត់លើ60ម៉ែត្រមានខ្នងទំនប់សងខាងទំហំ6ម៉ែត្រនិងមានបំពាក់សំណង់សិល្បៈការតូចធំដូចជាសំណង់កាត់ស្ទឹងសំណង់ទាក់ទឹកនិងសំណង់បញ្ចេញបញ្ចូលទឹកសរុប117កន្លែងសូមបញ្ជាក់ថាគម្រោងស្ដារស្ទឹងស្លាប់មានសក្តានុពលជួយរំដោះទឹកនិងពង្រឹងទឹកចំនួនក្នុងបរិមាណ300ម៉ែត្រគូបក្នុងមួយវិនាទីដែលជួយបញ្ជាហានិភ័យនៃការជន់លិចក្រុងស្ទឹងសែននិងតំបន់ជុំវិញនារដូវវស្សាបានយ៉ាងមានប្រសិទ្ធភាពនិងបានដើរតួនាទីយ៉ាងសំខាន់ផងដែរក្នុងការនាំទឹកនិងផ្ដល់ទឹកសម្រាប់ស្រោចស្រពទីដីបង្កបង្កើនផលដំណាំរួមផ្សំគ្រប់ប្រភេទនៅតាមដងស្ទឹងនារដូវប្រាំងនិងបម្រើដល់ការប្រើប្រាស់ក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងក្រុងស្រុកចំនួន5នៃខេត្តកំពង់ធំដែលរួមមានក្រុងស្ទឹងសែនស្រុកកំពង់ស្វាយស្រុកសន្ទុកស្រុកប្រាសាទបលាំងនិងស្រុកសណ្ដាន់រាយការណ៍ពីខ្ញុំបាទសុផាទុកចិត្តគូហ្វី NT មានលក់អាហារសម្រន់
និងភេសជ្ជៈជាច្រើនមុខក្នុងការផ្តល់ជូននូវសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងទុកចិត្ត Coffee NT យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍សូមទំនាក់ទំនងលេខទូរស័ព្ទ093 597 168ព័ត៌មានជាតិបរមម្នាក់ដើរកាន់កំបិតដេញកាប់គេផ្អើលពេញផ្លូវរួចបានដើរចូលផ្ទះប្រជាពលរដ្ឋត្រូវបានម្ចាស់ផ្ទះដកកំភ្លើងខ្លីបាញ់បំបាក់ជើងទាំងសងខាងហេតុការណ៍នេះបានបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 8:30 នាទីព្រឹកថ្ងៃទី25ខែសីហាឆ្នាំ2024ស្ថិតនៅផ្លូវបេតុង 51BT ហ៊ុំសន្សំកុសលសង្កាត់បឹងទំពុនទី1ខណ្ឌមានជ័យរាជធានីភ្នំពេញប្រភពព័ត៌មាននៅកន្លែងកាត់ហេតុបានដឹងថាមុនពេលកាត់ហេតុគេឃើញបរិមម្នាក់បានកាន់កំបិតស្រែកលូឡាសំឡុតអ្នកធ្វើដំណើរឆ្លងកាត់និងដេញកាប់អ្នកភូមិផ្អើលពេញផ្លូវគ្មានអ្នកណាហ៊ានចូលខុតនោះទេមួយសន្ទុះក្រោយមកក៏បានដើរចូលទៅក្នុងផ្ទះលក់ចាប់ហួយម៉ាក់ស្រីកាដែលបានយកកំបិតកាប់របស់របរក្នុងផ្ទះទើបធ្វើឲ្យបរិសដែលជាខ្មានកំភ្លើងហើយត្រូវបានគេស្គាល់ថាជាមន្ត្រីនគរបាលប្រមត្តនក្រសួងមហាផ្ទៃផងនោះបានដកកំភ្លើងបាញ់សំឡុតចំនួន2គ្រាប់ឡើងទៅលើមេឃតែបរិសដែលកាន់កំបិតនោះមិនខ្លាចញញើតនិងស្នូកំភ្លើងនោះឡើយទើបរូគាត់ទ្រាំលេងបានដើម្បីការពារខ្លួននិងក្រុមគ្រួសាររបស់គាត់ដែលកំពុងនៅក្នុងផ្ទះក៏បានសម្រេចចិត្តបាញ់បំបាក់ជើងទាំងសងខាងចំនួន2គ្រាប់បណ្ដាលឲ្យបរិសដែលបាយថ្នាំរុកនោះរងរបួសជើងធ្ងន់ដែលលេងរួចមួយសន្ទុះក្រោយមកក្រុមគ្រួសារសាច់ញាតិជនបាយថ្នាំបានយករយន្តដឹកបញ្ជូនទៅកាន់មន្ទីរពេទ្យបន្ទាប់ពីកាត់ហេតុកម្លាំងសមត្ថកិច្ចមូលដ្ឋានសហការជាមួយកម្លាំងជំនាញនគរបាលប្រមត្តនខណ្ឌមានជ័យចុះមកពិនិត្យសម្បកកន្ទុះនៅកន្លែងកាត់ហេតុនឹងបាននាំខ្លួនបរិសដែលជាខ្មានកំភ្លើងទៅកាន់ប៉ុស្តិ៍នគរបាលបឹងទំពុនទី1ដើម្បីធ្វើការសាកសួរតាមនីតិវិធីរីការដឹកខ្ញុំបាទពិសិដ្ឋដំណឹងពិសេសដល់អតិថិជនដែលតែងតែគ្រប់គ្រងលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុនថាំឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ 5% ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសំបុត្រតាមរយៈកម្មវិធី VET និងគេហទំព័រ www.voreamuntham.com ព័ត៌មានជាតិមន្ត្រីចរាចរណ៍ផ្លូវគោកម្នាក់នៅកោដៅស្តុបបរិយអង្គរត្រូវបានការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកក៏ហៅមកសួរនាំបំភ្លឺក្រុមការងារព័ត៌មាននិងប្រតិកម្មរហ័សសូមជម្រាបជូនសាធារណជនឲ្យបានជ្រាបថាអនុវត្តតាមបទបញ្ជារបស់លោកឧត្តមសេនីយ៍ឯកជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញគឺនៅល្ងាចថ្ងៃទី24ខែសីហាឆ្នាំ2024ប្រធានគោដៅអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកម្នាក់នៅគោដៅស្តុបបរិយអង្គរត្រូវបានការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកក៏ហៅមកសួរនាំបំភ្លឺដើម្បីរងចាំការស្រាវជ្រាវបន្ថែមទៀតនិងសូមឲ្យអ្នកបើកបរម៉ូតូកង់3ផាសអាប់ចូលខ្លួនមកសហការបំភ្លឺនៅការិយាល័យនគរបាលចរាចរណ៍ផ្លូវគោកដើម្បីដោះស្រាយក្រោយពីមានការផ្សព្វផ្សាយឃ្លីបវីដេអូតាមបណ្ដាញសង្គមពីការចោទប្រកាន់របស់បុរសម្នាក់ជាអ្នកបើកម៉ូតូកង់3ផាសអាប់ចំពោះមន្ត្រីនគរបាលចរាចរណ៍នៅគោដៅស្តុបបរិ
ីអង្គរកាលពីថ្ងៃទី24ខែសីហាឆ្នាំ2024ថាបានចាប់ឃាត់ម៉ូតូកង់3គាត់បំរុងផាកពីនៃដោយមិនបានល្មើសច្បាប់ចរាចរណ៍ផ្លូវគោកនៅពេលនោះគាត់បានតវ៉ាបង្ហាញកាមេរ៉ាទៅមន្ត្រីនគរបាលចរាចរណ៍មិនផាកពីនៃនិងបានអនុញ្ញាតឲ្យគាត់បន្តដំណើរក្រុមការងារព័ត៌មានប្រតិកម្មរហ័សសូមណែនាំដល់ប្រជាពលរដ្ឋធ្វើដំណើរក្នុងភូមិសាស្ត្ររាជធានីភ្នំពេញមុននឹងផុសព័ត៌មានតាមបណ្ដាញសង្គមក្នុងករណីមន្ត្រីនគរបាលចរាចរណ៍ដែលឈរជើងនៅគោលដៅណាមួយដែលចុះអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកមានកំហុសឆ្គងចំពោះប្រជាពលរដ្ឋដោយប្រការណាមួយហើយប្រជាពលរដ្ឋកើតទុក្ខមិនសុខចិត្តសូមមកដាក់ពាក្យបណ្ដឹងនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកឧត្តមសេនីយ៍ឯកជួននរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញនិងដោះស្រាយជូនប្រជាពលរដ្ឋរីកាពីខ្ញុំបាទសុផាផលិតផលថ្មីឈុតយិនសិនជីងជួរួមជាមួយឈុត skin care របស់ក្រុមហ៊ុន Lavie Cosmetic Co Ltd បច្ចេកទេសថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាំជួយឲ្យផ្ទៃមុខពីស្រអាប់ឡើងពណ៌ស៊ីជម្ពូប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្រស់ស្អាតកុំភ្លេចជាមួយក្រុមហ៊ុន Lavie និងធ្វើឲ្យលោកអ្នកស្អាតជានិរន្តរ៍ទូរស័ព្ទលេខ077744007 0965669 ព័ត៌មានអន្តរជាតិប្រទេសថៃចាត់វិធានការចាំបាច់ដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ Monkeypox ជំងឺអុតស្វាកំពុងរាតត្បាតយ៉ាងទូលំទូលាយនៅក្នុងប្រទេសថៃប្រទេសនេះបានបង្កើនការឃ្លាំមើលនិងអនុវត្តវិធានការការពារមេរោគបន្ទាប់ពីបានបញ្ជាក់ពីករណីដំបូងនៃវីរុសឆ្លងខ្ពស់ថ្មីមួយយោងតាមអាជ្ញាធរសុខាភិបាលថៃអ្នកដែលឆ្លងមេរោគក្លេត 1B គឺជាបុរសជនជាតិអឺរ៉ុបអាយុ66ឆ្នាំដែលពីមុនបានធ្វើដំណើរទៅកាន់ទ្វីបអាហ្វ្រិកមុនពេលចូលទៅកាន់ប្រទេសកាពីសប្តាហ៍មុនជាករណីដំបូងដែលបានបញ្ជាក់ថាមានជំងឺក្លេត 1B នៅអាស៊ីនាយកដ្ឋានគ្រប់គ្រងជំងឺរបស់ប្រទេសថៃបាននិយាយថាបុរសនោះត្រូវបានគេដាក់ឲ្យនៅដាច់ដោយឡែកពីគេនៅឯមន្ទីរពេទ្យលើពីនេះក្រុមគ្រូពេទ្យឯកទេសត្រូវបានបង្កើតឡើងនឹងតាមដានសុខភាពរបស់បុគ្គលចំនួន43នាក់ដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយករណី Monkeypox នេះផងដែរក្រៅពីប្រទេសថៃប្រទេសផ្សេងទៀតក្នុងតំបន់អាស៊ីក៏បានរាយការណ៍ករណីឆ្លងថ្មីៗនេះប្រទេសប៉ាគីស្ថាននិងហ្វីលីពីនបានប្រកាសពីករណីនៃប្រភេទក្លេត2កម្រិតស្រាលកាលពីសប្តាហ៍មុនអង្គការសុខភាពពិភពលោកបានប្រកាសថាមេរោគអំផុកដែលបណ្តាលឲ្យកើតជំងឺគ្រុនពោះវៀនក្លាយជាភាពអាសន្នផ្នែកសុខភាពសាធារណៈនៃក្តីបារម្ភអន្តរជាតិដោយបង្កើនការជួនដំណឹងអំពីលទ្ធភាពនៃការឆ្លងទូទាំងពិភពលោកនៃជំងឺនេះផងដែររាយការណ៍ដោយខ្ញុំបាទពិសិដ្ឋផ្ទះវត្តគោមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាម្ហូបពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចម្ហូបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហែលទឹកម៉ាសានិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកឃ្មុំទទួលទានស្រាសំប៉ាញនាថ្ងៃរៀបលិចនៅវាលស្រែបដិសណ្ឋារកិច្ចគ្រប់អតិថិជនចម្រុះជាតិសាសន៍មានអាស័យដ្ឋានផ្ទះលេខ221ភូមិបុរាណនៃភូមិវត្តគោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ0775557777ព័ត៌មានអន្តរជាតិការនាំចូលបន្លែនិងផ្លែឈើពីវៀតណាមទៅកាន់ថៃកើនឡើង 70% ប្រទេសថៃបាននាំចូលបន្លែនិងផ្លែឈើមានតម្លៃ123លានដុល្លារពីប្រទេសវៀតណាមក្នុងរយៈពេល7ខែដំបូងនៃឆ្នាំ2024ពោលគឺកើនឡើង 70% ធៀបនឹងឆ្នាំមុនឥឡូវនេះប្រទេសថៃគឺជាទីផ្សារធំជាងគេទី4សម្រាប់ប្រទេសវៀតណាមដែលកើនឡើង
ី6កាលពីឆ្នាំមុននេះបើយោងតាមទិន្នន័យគយដែលដកស្រង់ដោយសមាគមផ្លែឈើនិងបន្លែវៀតណាមរហូតមកដល់ពេលនេះប្រទេសចិននៅតែជាប្រទេសទិញបន្លែនិងផ្លែឈើធំបំផុតរបស់វៀតណាមដែលបាននាំចូលចិត្ត 2.5 លានដុល្លារកើនឡើង 25% ចំណែកសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងក៏ជាទីផ្សារធំៗដែលការនាំចូលបានកើនឡើង 31% និង 51% 189លានដុល្លារ188លានដុល្លារសមាគមនេះបាននិយាយថាសរុបមកការនាំចេញរបស់វៀតណាមមានតម្លៃប្រមាណ 4.6 លានដុល្លារកើនឡើង 29% លោកងោទឿងវីនាយកប្រតិបត្តិនៃក្រុមហ៊ុននាំចេញផ្លែឈើចាញ់ទូបាននិយាយថាប្រទេសថៃបានបង្កើនការទិញទុរេនក្លាសេដែលនាំឲ្យមានការកើនឡើងគួរឲ្យកត់សម្គាល់នៃការនាំចេញលោកដាងហ្វូវៀនអគ្គលេខាធិការសមាគមបាននិយាយថាប្រទេសថៃកំពុងនាំចូលទុរេនដោយសារការផ្គត់ផ្គង់ក្នុងស្រុកមានរដូវហើយមានការធ្លាក់ចុះយ៉ាងខ្លាំងនៅឆ្នាំនេះដោយសារគ្រោះរាំងស្ងួតនៅប្រទេសវៀតណាមទុរេនត្រូវបានដាំដុះពេញមួយឆ្នាំលោកវៀនបានបន្តថាប្រទេសថៃក៏កំពុងនាំចេញផ្លែឈើដែលនាំចូលមួយចំនួនទៅប្រទេសចិនផងដែរផ្លែស្រកានាគផ្លែមៀននិងផ្លែគូលែនក៏ត្រូវបាននាំចូលដោយហាងលក់រាយធំៗរបស់ប្រទេសថៃផងដែរដោយសារវាពេញនិយមក្នុងចំណោមអ្នកបរិភោគពាណិជ្ជកម្មផ្លែឈើនិងបន្លែរវាងប្រទេសទាំងពីរមានការផ្លាស់ប្ដូរយ៉ាងខ្លាំងក្នុងទសវត្សរ៍ចុងក្រោយនេះប្រទេសថៃធ្លាប់ជាប្រទេសដែលផ្គត់ផ្គង់បន្លែនិងផ្លែឈើដល់ធំរបស់វៀតណាមពីឆ្នាំ2014ដល់ឆ្នាំ2019កាលពីឆ្នាំ2023ការនាំចូលមានការធ្លាក់ចុះមកត្រឹម 46.5 លានដុល្លារប៉ុន្តែនៅឆ្នាំនេះការនាំចូលបានកើនឡើង 35% ដល់32លានដុល្លារការនាំចូលដល់ពេញនិយមរួមមានផ្លែមង្ឃុតអំពិលទុំនិងផ្លែទទឹមរាយការណ៍ដូចខ្ញុំបាទពីសិទ្ធតាមបីទទួលបានព័ត៌មានថ្មីថ្មីចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យនគរ Dragon News នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ Download ជាការស្រេច